Como é que é? Sem feio. Bà, xa, nói chung mưa gầm ra, trông mà. Mà em, bà. Wow, xa. តែបងប្អូនស្អាតណា20000ដុល្លារជាងស្អាតស្អាតអត់លៀបអស់បាទស្អាតមកអែមស្អាតខ្លីខ្លីណាត្រាំក៏ស្អាតមើលទៅសបាទបងប្អូនណាស្អាតនិយាយចាំទៅ20000ជាងដុល្លារអាចធ្វើហ៎បងស្អាតតែវាត្រឹមតែប្រហែលភាគរយដែរយើងគិតទៅម៉ែអែមតាមយ៉ាងគ្រឹះបាទទៅសអីផ្សេងផ្សេងវែងណា12បាទបញ្ចូល15អីហើយនេះបាទ5ស្អាត5ដល់បាទហើយយើងក៏ទៅ level ផ្ទះមួយមួយនៅយើងនេះគឺ style ធ្វើប្រភេទថ្មទៀមបាទពេជ្រអីណាថ្មទៀមគឺស្អាតមែនទែនក៏យើងមើលការរបៀបរបបនៃការធ្វើក៏ស្អាតអញ្ចឹងយើងទៅមើលក្នុងណាយើងទៅមើលកណ្ដាលហើយមួយមួយស្អាតបាទយើងមើលគាត់វិញបាទគឺយ៉ាងគេធ្វើរបបពីរជាន់ដែរបាទយើងបងប្អូនណាបាទអែមបាទស្អាតណាយើងយកមើលក្នុងណាបងប្អូនមកទ្វារណាស្អាតបងប្អូនមើលណាវ៉ាវក្នុងស្លាក់បាទស្លាស្អាតមែនទែនខ្ញុំមើលបន្ទប់អូស្លាស់ល្អឡើងមើលមើលទៅបានទូទូឲ្យបងប្អូនណែបងប្អូនស្អាតណាស់តោះយើងទៅមើលក្រៅអូខេ
ល្វែងបន្ទប់ប្រហែលគ្នាមើលថាផ្សេងផ្សេងបាទតាមហើយយើងមើលកំរាលព្រំតែអីបាទវ៉ាវស្អាតបងតោះ